Hello សួស្តីបងអូនទាំងអស់គ្នា plan to drop this clip before lunch ប៉ុន្តែ late បាត់ហើយហើយរវល់ណេះនោះទៅក៏មិនបានធ្វើលាក់ឲ្យតាន់ពេលវេលានៅនឹងខ្ញុំមានផ្កាល្ពៅខ្ញុំអត់ដឹងធ្វើអីទេខ្ញុំក៏ទៅ research មើលថាខ្ញុំអាចធ្វើអីបានជាមួយនឹងផ្កាល្ពៅហ្នឹងដល់ពេលអូសចូលឡើងទៅមិនដឹងធ្វើអីទេក៏នឹកឃើញ come out with an idea ក៏ធ្វើជា Sichuan soup spicy ខាងញ៉ាំអារបៀប bowl រសជាតិ bowl ហើយ spicy ខ្លាំងនឹងយូរដែរហើយក៏មករៀបចំធ្វើទៅក្បាលដំបងខ្ញុំយកផាត់ទៅសាច់មកហើយខ្ញុំ plan ថាដាក់សាច់ទាំងអស់ហ្នឹងណាតែវាទិញកំណត់មកមួយទៀតហើយនិយាយទៅកំណត់ហ្នឹងលក្ខណៈថាកំណត់ហ្នឹងវាចេញរហូត at the same time កំពុងធ្វើអស់ហ្នឹងតែកាលណាមាន plan ច្បាស់លាស់ហើយវាចេះតែនឹកឃើញ idea នោះ come out មកចេះតែចឹង finally I decided to make Sichuan soup with flour pumpkin flour អត់ត្រូវការបន្លែច្រើនទៀតទេនិយាយទៅអូយឆ្ងាញ់តាបងអូនមានអីប៉ុន្តែកាលទៅហ្នឹងតោះតែលាងឲ្យច្រើនទឹកតិចក្នុងคลิปខ្ញុំឃើញតែតែម្ដងព្រោះខ្ញុំអត់អាចទៅដាក់ច្រើនដងហ្នឹងវា too long ពេកគេខ្ជិលមើលហើយទៅត្រូវលាងឲ្យច្រើនព្រោះជួនកាលគេដាំចំកន្លែងដេកសាច់តោងអាត្រួយល្ពៅហ្នឹងហើយបន្លែដតៃទៀតនេះមានដូចជាសុតហើយនឹងពេញប៉ោះនិយាយទៅស៊ុបនេះគឺ unplan ហ្មងប៉ុន្តែខ្ញុំមានបន្លែខ្លះហើយខ្ញុំមានដុំស៊ីឈွန်ទិញតុកដែរចឹងខ្ញុំនិយាយថាខ្ញុំឃ្លានបុកលហុងទេមែនតែនឹកឃើញទៅញ៉ាំចឹងញ៉ាំទៀតមិនកើតទេព្រោះអីខូចត្រង់នោះមិនចាំបាច់តផឹកគ្រឿងកំប៉ុងទេតែញ៉ាំរសជាតិដិតញ៉ាំបុកលហុងអីហ្នឹងក៏អាហ្នឹងក៏យូរទៅវាមិនសមដូចគ្នាទេក៏ឆេងពីអារម្មណ៍ដែលចង់បុកលហុងមកធ្វើជាអាស៊ុប boost Sichuan spicy ហ្នឹងណាហើយស៊ុបប៊ូយើងហ្នឹងក៏មានប្រើសាច់ទេព្រោះប្រុងដាក់សាច់ដល់ពេលនឹកឃើញអូឆ្នៃទៅជាស៊ុបប៊ូក៏ដកសាច់នឹងផាត់ចេញតែលួចដាក់មកគ្រាប់ទៅព្រោះអីធម្មជាតិនៃមនុស្សដែលចូលចិត្តសាច់ណាដល់ពេលឲ្យអត់បាច់ប៉ាត់ហ្មងគឺមិនងាយទេចឹងកុំសយណាស់ក៏លួចម្ដុំពីរដុំតែបើថៃថយខ្ញុំដាក់ថាស៊ុបប៊ូមែនប៉ុន្តែខ្ញុំនៅជ្រៀតលួចចឹងទៅបន្លែមានដូចជាផ្សិតពេញប៉ោះហើយនឹងផ្កាល្ពៅហើយមានតៅហ៊ូពងមាន់តៅហ៊ូសហើយនឹងមានពងខ្មៅហ្នឹងខ្លះគេហៅពងក្បងអីចឹងណាចឹងងាយធ្វើស៊ុបស៊ីឈွန်ហ្នឹងអាដុំគ្រឿងវាហ្នឹងវាមានរសជាតិខ្លះដែរហើយតែបើថាបងប្អូនត្រូវមកបងណាតាមថយតាមហ្នឹងណាសម្រាប់ស៊ុបប៊ូរសជាតិ Sichuan spicy សម្រាប់ថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងឯងចឹងសម្រាប់ថ្ងៃនេះមានតែប៉ុណ្្នឹងទេ Don't forget to hit subscribe or like on my Facebook page. Okay, bye bye. Thank you.